ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាលឿនពេកហើយតារាចម្រៀងពេជ្រសុភាតក់ស្លុតខ្លាំងក្រោយដឹងថាលោកអៀងចេនឡាទទួលមរណភាពនាងបានរៀបរាប់ទាំងសោកស្ដាយថាចាសនេះគឺជាដំណឹងមួយដល់គូឲ្យសង្វេគចិត្តខ្លាំងណាស់ព្រោះតែពេលនេះតារាកំប្លែងនិងចម្រៀងលោកអៀងចេនឡាបានទទួលមរណភាពបាត់ទៅហើយនៅមុននេះបន្តិចនេះបើយោងតាមការបញ្ជាក់របស់ក្រុមគ្រួសារលោកអៀងចេនឡាផ្ទាល់តែម្ដងនៅលើបណ្ដាញសង្គម Facebook យ៉ាងណាមិញក្រោយទទួលដំណឹងមួយនេះហើយធ្វើឲ្យតារាចម្រៀងពេជ្រសុភាពិតជាមានក្តីរន្ធត់ចិត្តយ៉ាងខ្លាំងរួចក៏បានពោលពាក្យបែបនេះនៅលើ Facebook Page របស់អ្នកនាងថាលឿនពេកហើយបងបងជាមនុស្សសាងភាពព្រីករាយឲ្យគេមើលគេសើចការពិតភាពព្រីករាយលាយជាមួយជំងឺដ៏ឈឺចាប់ក្នុងខ្លួនបងចេនឡាអើយចាប់ពីពេលនេះទៅបងលែងឈឺលែងចុកចាប់ក្នុងខ្លួនទៀតហើយបងបានសម្រាកហើយគេងលក់ស្រួលហើយពួកយើងនឹងចងចាំស្នាមញញឹមរបស់បងសូមបញ្ជាក់ផងដែរថាតារាសម្ដែងនិងចម្រៀងប្រុសលោកអៀងចេនឡាបានទទួលមរណភាពដោយសារតែលោកកើតជំងឺរលាកស្រោមខួរក្បាលហើយក៏ទទួលបានការព្យាបាលមួយរយៈផងដែរមុននឹងលោកបានទទួលមរណភាពទៅបែបនេះចាហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័រមានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា